Susraiនៅតគ្នាជួបជាមួយខ្ញុំម្ដងទៀតហើយឧឆាថ្ងៃនេះយើងមកសម្រាប់នៅខ្សែរឿងថ្មីរសជាតិថ្មីដែលមានចំណងជើងថា Useless Villain ខ្ញុំបានដាក់ចំណងជើងថាមនុស្សអាក្រក់មានធម៌ពលតែគ្មានប្រយោជន៍ខ្សែរឿងនេះគឺចង់និយាយអំពីក្មេងប្រុសម្នាក់ដែលមានធម៌ពលផ្លូវចិត្តដែលចង់សម្លាប់មនុស្សជាតិប៉ុន្តែធម៌ពលដែលគេប្រើនោះនៅពេលដែលគេប្រើសម្លាប់មនុស្សគឺមាននរណាម្នាក់បង្វែរនៅពេលវេលាថយមកក្រោយតើយើងចង់ដឹងថាក្មេងប្រុសនោះរកឃើញតើនរណាជាអ្នកបង្វែរនៅពេលវេលានោះតោះចូលខ្សែរឿងរបស់យើងទាំងអស់គ្នាចូលខ្សែរឿងដំបូងយើងបានឃើញអ្នកដែលមានធម៌ពលជាច្រើនហើយក៏បាននិយាយថាសត្វដែលមាននៅក្នុងសេចក្តីប្រាថ្នានិងភាពល្អឥតខ្ចោះនាំទៅរកការបំផ្លិចបំផ្លាញនៃអរិយធម៌និងមានការចលាចលនៅក្នុងសង្គមនិងបានឃើញដៃដែលមានរបួសនិងសម្លេងនិយាយបន្តទៀតថាខ្ញុំក៏ដូចជាពួកគេដែរខ្ញុំកាប់មកលើពិភពលោកនេះគឺមានតែហេតុផលមួយយើងក៏បានកាន់មកសិស្សសាលាកំពុងនិយាយគ្នានិងកំពុងប្រាប់ពីចុងបញ្ចប់នៃរឿងCapisol នៅបានសោយក៏បន្តទៀតថាវាបានចេញមួយរយៈនៅរោងកុនសិស្សស្រីនោះក៏បន្តហេតុអ្វីបានជាឯងមកប្រាប់ខ្ញុំពេលប្រុសម្នាក់នោះក៏ត្រូវជាតួប្រុសរបស់យើងមានឈ្មោះថាធុងជីនគីមក៏បានគិតក្នុងចិត្តថាពិតជាឆ្លងមែនមនុស្សគួរអាណិតនឹងបានឃើញសិស្សសាលាទាំងនោះគឺត្រូវបានសម្លាប់ទាំងអស់ធុងជីនគីមក៏បន្តទៀតថាពួកឯងមិនសមនឹងលើកលែងទេពួកឯងគ្រាន់តែជាឧបសគ្គមួយនៅក្នុងវិធីរបស់ខ្ញុំក្នុងការស្វែងរកអ្នកដែលមានសមត្ថភាពពេលវេលាអំឡុងពេលនោះក៏មានសិស្សស្រីដែលបានស្លាប់ក៏បានហៅឈ្មោះថាហេធុងជីនគីមក៏មានការភ្ញាក់ផ្អើលសិស្សស្រីនោះក៏បាននិយាយថាលោកបានសម្លឹងមើលពួកយើងដូចជាពួកយើងជាអ្នករំខានលោកធុងជីនគីមក៏បានបែរមុខចេញសិស្សស្រីនោះក៏បន្តទៀតថាហេលោកត្រូវឆ្លើយជាមួយខ្ញុំមិនមែនជាលើកទី1ទេដែលលោកសម្លឹងមើលពួកខ្ញុំដោយកសែភ្នែកធុញធុងជីនគីមក៏បានបែរមុខមកគួរឲ្យធុញរបស់គេហើយក៏និយាយថាពិតជារំខានណាស់ខ្ញុំធុញទ្រាំនឹងការសម្លាប់នាងណាស់សិស្សស្រីនោះក៏បានតបថាភ័យហេតុអ្វីខ្ញុំត្រូវឆ្លោះជាមួយមនុស្សបែបនេះពេលនោះក៏មានសិស្សប្រុសម្នាក់ខ្ញុំសុំហៅគាត់ថាប្រូមេធំក៏បានដើរចូលមកហើយស្រែកហៅថាធុងជីនគីមឯងនៅទីនេះតាមមែនទេតែឯងញ៉ាំអាហារពេលព្រឹកហើយឬនៅតែឯងចង់ញ៉ាំកាហ្វេទេសិស្សស្រីនោះក៏បាននិយាយថាគេនៅទីនេះហេតុអ្វីបានជាលោកចង់ធ្វើមិត្តជាមួយគេមិនដែលខ្វល់ជាមួយលោកផងប្រូមេធំនោះក៏បានស្រែកដាក់នាងថាមិនឃើញអំពីអំពើល្អរបស់គេទេងាប់អែនមានឃើញថារកសម្លាប់មនុស្សរហូតសោះសិស្សស្រីនោះក៏និយាយថាតើការមើលងាយមនុស្សដែលជួយចិត្តមើលគេដោយកសែភ្នែកធុញនោះយើងត្រូវខកពីអារម្មណ៍គេដែរធុញជីនគីមធុញនឹងថ្លង់នៅពួកគេក្នុងការប្រកែកគ្នាក៏បានបញ្ជាបិចចាក់ទម្លុះក្បាលរបស់ពួកគេក៏និយាយថាតើឯងអ្នកណាប្រាប់ថាខ្ញុំជាមិត្តរបស់ឯងពិតជាគួរឲ្យស្អប់មែនសិស្សទាំងអស់នោះក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនឹងបន្តនិយាយទៀតថាវានឹងចាប់ផ្ដើមម្ដងទៀតក៏បានបញ្ជាបិចចាក់ទម្លុះក្បាលសិស្សក្នុងថ្នាក់នោះទាំងអស់ពេលនោះធុញជីនគីមក៏បានបើកភ្នែកនិងបានឮគេហៅថាធុញជីនគីមតើអ្នកបានញ៉ាំអាហារពេលព្រឹកហើយឬនៅតើអ្នកចង់ញ៉ាំកាហ្វេទេសិស្សស្រីនោះក៏បន្តទៀតថាហេតុអ្វីបានជាលោកចង់ធ្វើមិត្តជាមួយគេម្លេះគេមិនដែលខ្វល់ជាមួយលោកផងធុញជីនគីមក៏ធុញនឹងពួកគេទាំងពីរពេកក៏បានងើបចេញសិស្សប្រុសនោះក៏បាននិយាយថាខ្ញុំនឹងធ្វើឲ្យថ្ងៃណាមួយគេស្គាល់អំពីតម្លៃមិត្តភាពសិស្សស្រីនោះក៏បន្តទៀតថាប្រហែលគេមិនស្គាល់ឈ្មោះលោកផងប្រូមេធំក៏អោនមុខចោះធុងជីនគីមក៏បានដើរហើយនិយាយថាខ្ញុំមានកម្លាំងធម៌ខ្លាំងគេប៉ុន្តែខ្ញុំមិនអាចធ្វើវាបានពីព្រោះពេលដែលខ្ញុំចង់សម្លាប់មនុស្សមាននរណាម្នាក់ចាំត្រឡប់ពេលវេលាខ្ញុំត្រូវសម្លាប់មនុស្សរហូតដល់ខ្ញុំអាចរកគេឃើញនិងចាក់ចេញពីរង្វង់ពេលវេលានេះនឹងនិយាយទាំងមុខកាយថាខ្ញុំត្រូវស្វែងរកឯងឲ្យឃើញនិងសម្លាប់ឯងចោលធុងជីនគីមក៏បានដើររហូតដល់មុខថ្នាក់ទី9និងនិយាយថាខ្ញុំបានពិនិត្យជាច្រើនដងហើយប៉ុន្តែគេមិននៅក្នុងថ្នាក់របស់ខ្ញុំទេថ្នាក់ទី9ក៏ច្បាស់ដែរយើងក៏បានឃើញនៅធុងជីនគីមក៏បានដើរដោយធម្មពលនិងនិយាយថានៅសល់តែមួយគត់គឺអ្នកផ្សេងទៀតទាំងអស់លើកលែងតែថ្នាក់ទី9និងឆ្នាំដំបូងខ្ញុំនឹងរកឯងឲ្យឃើញហើយខ្ញុំសម្លាប់ពួកឯងម្ដងម្នាក់យើងកាន់មកបន្ទប់ទឹកយើងក៏បានឃើញសិស្សចំនួន2នាក់និងសិស្សម្នាក់ទៀតបាននិយាយថាផ្សារទំនើបខ្ញុំធ្លាប់ទៅគឺវាមិនមានទេដូច្នេះហើយខ្ញុំមិនអាចទិញវាបានទេពេលនោះសិស្សម្នាក់នោះក៏បាននិយាយថាផ្សារទំនើបមានគ្រប់ទីកន្លែងហេតុអ្វីបានឯងថាមិនមានតែឯងបានទៅប្រមាណកន្លែងហើយឯណាលុយខ្ញុំសុំទោសលុយដែលខ្ញុំត្រូវចំណាយលើសម្ភារៈសិក្សាអស់ហើយសិស្សទាំងពីរនោះក៏និយាយថាគួរឲ្យអស់សំណោចណាស់នឹងបានធាក់យកនិងបន្តទៀតថាបើឯងមិនចង់ត្រូវស្អែកឯងត្រូវយកលុយឲ្យយើងចំនួន10ដងឯងយល់អត់ពេលប្រុសនោះក៏និយាយថាខ្ញុំមិនមានលុយដល់ថ្នាក់ហ្នឹងទេប៉ុន្តែខ្ញុំនឹងព្យាយាមសិស្សនោះក៏បាននិយាយបន្តទៀតថាបើឯងមិនចង់ឲ្យលុយយើងស្អែកនេះចំនួន10ដងនោះទេឯងត្រូវយកលុយឲ្យយើងថ្ងៃនេះឲ្យមកធុងជីនគីមក៏បានដើរចូលក្នុងបន្ទប់ទឹកទាំងមុខមាំនិងបានដើរកាត់សិស្សសាលាទាំងពីរនោះសិស្សនោះក៏បាននិយាយថាហេអាក្មេងនឹងបានស្រែកថាតើឯងមិនលឺយើងហៅទេធុងជីនគីមក៏បាននិយាយថាបាទខ្ញុំលឺអាល្ងងសិស្សនោះក៏បានដើរទៅចាប់ក្បាលធុងជីនគីមក៏បាននិយាយថាឯងប្រហែលជាចង់ស្លាប់ហើយសិស្សម្នាក់នោះក៏បានភ្ញាក់នៅសម្ដីធុងជីនគីមយ៉ាងខ្លាំងនិងបាននិយាយតើឯងកំពុងសោយរឿងអ្វីនិងបានយារដៃបំរុងវាយទៅធុងជីនគីមក៏បានបញ្ចេញនូវធម៌ពលរបស់ខ្លួននិងកែវភ្នែកយ៉ាងមុតនិងចាប់សិស្សម្នាក់នោះទប់នឹងជញ្ជាំងនិងប្រើកម្លាំងច្របាច់ក្បាលធ្វើឲ្យសិស្សត្រូវជាគ្នារបស់គេមានការភ្ញាក់ផ្អើលនិងនិយាយថាឯងជាសត្វអ្វីក្មេងប្រុសដែលគេបានធ្វើបាបនោះក៏បានដើរមកអរគុណដល់ធុងជីនគីមនិយាយទាំងធម៌ពលថាកុំយល់ច្រឡំបន្តិចទៀតដល់វារបស់ឯងហើយធុងជីនគីមក៏បានទុះទៅចាក់សាច់ឈាមប្រឡាក់ខ្លួនធុងជីនគីមក៏បានដើរទៅកាន់សិស្សម្នាក់ទៀតដោយធម៌ពលសិស្សនោះក៏បានឃើញឈាមនិងកម្លាំងដ៏កាយសាហាវនោះក៏បាននិយាយថាទុកជីវិតឲ្យខ្ញុំផងប៉ុន្តែធុងជីនគីមក៏បានដើរចូលទាំងការសោយយ៉ាងកាយសាហាវអំឡុងពេលនោះសភាពនៅកន្លែងនោះក៏បានមកធម្មតាវិញធុងជីនគីមក៏បានបើកភ្នែកធំសិស្សម្នាក់នោះក៏សួរទៅឯងមិនលឺយើងហៅទេនឹងបានចាក់ក្បាលធុងជីនគីមម្ដងទៀតធុងជីនគីមក៏បានគិតថាពេលវេលាដ៏អាក្រក់មួយនេះពិតជាមិនអាចបំភ្លេចបានមែនសិស្សនោះក៏បានទាញឈ្មោះរបស់ធុងជីនគីមមកមើលនិងសួរថាឯងមកពីថ្នាក់ណានិងបន្តទៀតថាឯងជ្រើសរើសមិនឆ្លើយអញ្ចឹងនឹងបានជាដៃដាក់មួយដៃឆ្វេងផងស្ដាំផងនិងព្រមទាំងនិយាយថាយើងវាយឯងរហូតដល់ឯងព្រមនិយាយធុងជីនគីមក៏បានខ្ទាតនិងបន្តទៀតថាអើយមិនចាំបាច់ធ្វើឲ្យវាខ្លាចជា
ការពិតនោះទេនេះគ្រាន់តែជាវិធីខ្ញុំស្វែងរកពួកឯងប៉ុណ្ណោះពេលនោះយើងក៏បានឃើញប្រូមេថុងក៏បានសម្រុកចូលមកហើយក៏បានស្រែកថាតើអ្នកណាធ្វើបាបមិត្តរបស់យើងនឹងបានដាក់ប្រូនោះមួយដៃឡើងប៉ើងបន្ទាប់មកក៏បានសួរធុងជីងគីមថាតើឯងមិនអីទេឯងកំពុងហូរឈាមហើយតោះទៅការិយាល័យគូលេនថៃកាធុងជីងគីមក៏បានញញឹមប្រូមេថុងក៏បានសួរតើឯងកំពុងញញឹមមែនទេនឹងបន្តទៀតថាឯងទើបតែត្រូវគេវាយហេតុអីបានជាឯងញញឹមឯងកំពុងហូរគូក្បាលមែនទេនោះនឹងខ្លាចជាគិតកម្មមួយហើយធុងជីងគីមក៏បាននិយាយថាយើងមិនអីទេឆាប់ដាក់យើងចុះខ្ញុំត្រូវចាក់ចេញពីសាលានេះនៅមុនម៉ោងប្រូមេថុងក៏មានការភ្ញាក់ផ្អើលឯងត្រូវទៅប្រូមេថុងក៏បានបន្តយើងត្រូវទៅការិយាល័យគូលេនថៃកាសិនធុងជីងគីមក៏បានគិតដោយកសែភ្នែកយ៉ាងកាយថាខ្ញុំបានគិតថាខ្ញុំគួរតែអរគុណអាម្នាក់នេះប៉ុន្តែខ្ញុំគួរតែសម្លាប់វាចោលព្រោះខ្ញុំគឺជា villain ខ្ញុំសូមបញ្ជាក់ពាក្យថា villain នេះនៅក្នុងខ្សែរឿងមួយនេះគឺជាមនុស្សអាក្រក់យើងក៏កាត់មកសិស្សកំពុងតែរៀននឹងធូជីងគីមក៏បាននិយាយថាខ្ញុំបានពិសោធន៍មើលរយៈពេលដែលខ្ញុំសម្លាប់មនុស្សពេលវេលាគឺត្រឡប់ក្រោយបន្ទាប់ពីខ្ញុំសម្លាប់មនុស្សហើយខ្ញុំនឹងពិសោធន៍ម្ដងទៀតពេលនោះធុងជីងគីមក៏បានបញ្ជានៅបិចចាក់ទម្លុះក្បាលប្រូមីតធំហើយនិយាយថាពេលវេលានៃការស្លាប់គឺម៉ោង 3:41 នាទីរសៀលនិង30វិនាទីគឺត្រឡប់មកធម្មតាវិញនៅម៉ោង 3:40 និង25វិនាទីនិងត្រឡប់មកវិញគឺ1នាទីជាងធុងជីងគីមក៏បានបញ្ជានៅបិចសម្រាប់ប្រូមីតធំម្ដងទៀតនិងនិយាយថាអូកំណត់ពេលវេលាឡើងវិញម៉ោង 3:38 នាទីនិង21វិនាទីនិងបន្តទៀតថាពេលវេលាដែលកំណត់ឡើងវិញគឺប្រហែល1ឬ2នាទីមុននេះអញ្ចឹងបើសិនបើខ្ញុំចេញធម្មពលជាបន្តបន្ទាប់នឹងមានអ្វីកើតឡើងសម្រាប់ពេលវេលាអំឡុងពេលនោះធូជីងគីមក៏បញ្ជាបិចចាក់ទម្លុះក្បាលប្រូមីតធំម្ដងហើយម្ដងទៀតធ្វើឲ្យសិស្សនៅជិតនោះមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងធូជីងគីមក៏បាននិយាយថាហើយយើងពិតជាហត់នឹងការសម្លាប់ឯងណាក្នុងរយៈពេលដែលបញ្ចេញនៅធម្មពលពេលវេលាត្រឡប់មកវិញប្រហែលជា8ដងយើងក៏ឃើញនៅធុងជីងគីមក៏បានឈាមច្រមុះប្រូមីតធំក៏មានការភ្ញាក់ផ្អើលហើយក៏និយាយថាធុងជីងគីមអញចេញឈាមហើយធុងជីងគីមក៏ធុញខ្លាំងពេកក៏បានបញ្ជាបិចចាក់ទម្លុះក្បាលប្រូមីតធំម្ដងទៀតនិងបាននិយាយថាពិតជារំខានណាស់ខ្ញុំពិតជាមានអារម្មណ៍ថាអស់កម្លាំងនៅពេលដែលខ្ញុំប្រើធម្មពលច្រើនពេកក៏បានឃើញធុងជីងគីមហោះលើអាកាសហើយនឹងបន្តទៀតថាខ្ញុំនឹងធ្វើការពិសោធន៍ជាលើកទី2ក្នុងការសម្លាប់ខ្លួនឯងប្រសិនបើខ្ញុំសម្លាប់អ្នកណាម្នាក់រវល់ជុំនៅពេលវេលាត្រូវបានធ្វើឲ្យត្រឡប់មកវិញតើនឹងមានអ្វីកើតឡើងនៅពេលដែលខ្ញុំសម្លាប់ខ្លួនឯងនិងបញ្ចេញនៅធម្មពលនិងបន្តនិយាយថាបើពេលវេលាមិនត្រឡប់មកវិញទេនេះជាការសម្លាប់ខ្លួនរបស់ខ្ញុំដែលគ្មានប្រយោជន៍ហើយធុងជីងគីមក៏បានវាយបេះដូងខ្លួនឯងដោយកម្លាំងធម្មពលយ៉ាងខ្លាំងយើងក៏បានឃើញឆ្កែមួយក្បាលដោយម្ចាស់នោះគឺប្រូមីតធំក៏បានឃើញអ្នកណាម្នាក់កំពុងសម្លាប់និងបានដើរចូលទៅថាធុងជីងគីមហេតុអ្វីបានជាឯងនៅទីនេះក៏បានឃើញសភាពធុងជីងគីមមានរបួសក៏បានអ៊ីវរត់ទៅមន្ទីរពេទ្យធុងជីងគីមក៏បានដឹងខ្លួនហើយក៏និយាយថាឯងឆាប់ដាក់ខ្ញុំចុះនិងបានគិតថាខ្ញុំបានបរាជ័យម្ដងទៀតហើយក៏បានប្រើកម្លាំងធម្មពលរុញខ្លួនឯងទៅបុកជាមួយនឹងឡានធ្វើឲ្យប្រូមីតធំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងអំឡុងពេលនោះពេលវេលាក៏បានត្រឡប់មកក្រោយវិញពេលដែលធុងជីងគីមត្រូវបានសិស្សទាំងពីរនោះវាយក្នុងបន្ទប់ទឹកនិងបានប្រូមីតធំកំពុងអ៊ីវធុងជីងគីមនិងបន្តនិយាយក្នុងចិត្តខ្លួនឯងថាហេតុអ្វីបានជាអាម្នាក់នេះចង់ធ្វើមិត្តជាមួយខ្ញុំម្ល៉េះប្រូមីតធំក៏បានថាឯងចាំបន្តិចទៀតនឹងដល់ការិយាល័យគូលេនថៃកាហើយនឹងបានស្រែកអ្នកដែលនៅខាងមុខឆាប់ជិះផ្លូវយើងក៏បានឃើញនៅសិស្សម្នាក់ដែលត្រូវបានគេធ្វើបាបខ្ញុំសូមហៅសិស្សម្នាក់នោះថាប្រូសក់សសិស្សដែលបានធ្វើបាបគេនោះក៏បាននិយាយថាអូឯងពិតជាដូចសេះមែនតែនអញ្ចឹងសិស្សស្រីនោះក៏បានថតនៅឡើងជិះនិងបន្តទៀតថាហេឯងពិតជាខ្សោយណាស់គ្រាន់តែប៉ុណ្្នឹងឯងធ្វើមិនបានផងសិស្សប្រុសម្នាក់ក៏បន្តគ្រាន់តែអង្គុយលើវាប៉ុណ្្នឹងគឺងាយស្រួលណាស់អំឡុងពេលនោះប្រូមីតធំក៏បានរត់បំបុកប្រូសក់សធ្វើឲ្យប៉ាវនឹងសិស្សដទៃទៀតសិស្សម្នាក់ក៏បានលន់មាត់ថាអូសេះស្លាប់ហើយសិស្សម្នាក់ទៀតក៏បាននិយាយថាឆាប់ទៅចាប់គេភ្លាមសិស្សម្នាក់ទៀតក៏បន្តខ្ញុំបានលើគេថាទៅការិយាល័យពលិននៅថៃកានិងបន្តទៀតថាខ្ញុំគ្រាន់តែដឹងអាម្នាក់នៅខាងក្រោយនោះគេគឺធុងជីងគីមខ្ញុំមិនដឹងថាគេនៅថ្នាក់ណាទេនឹងបានប្រាប់ប្រូម៉ាប់ថាលោកបងធំបងជួយទៅចាត់ការគេព្រោះបងដឹងពីយុទ្ធសាស្ត្រប្រយុទ្ធប្រូម៉ាប់ក៏បានបញ្ជាប្រូសក់សថាឯងមានពេល5នាទីដើម្បីទៅយកអាពីរអ្នកនោះមកប្រូម៉ាប់ក៏បានស្រែក3 2 1ប្រូសក់សក៏បានរត់ទៅយ៉ាងលឿនយើងក៏រលែងមកមើលប្រូមីតធំវិញគឺបានដួលនឹងនិយាយដោយសម្លេងតិចថាធុងជីងគីមក៏បន្តនឹងក៏រលែងមើលខាងក្រោយក៏និយាយថាខ្ញុំគួរតែសម្លាប់ពលិននោះថៃកាចោលពេលនោះប្រូសក់សក៏បានមកឃើញពលិចេញពីបន្ទប់និងបានឃើញធុងជីងគីមកំពុងសម្លាប់ពលិននោះថៃកាដោយធម្មពលគួរឲ្យខ្លាចនឹងមុខមាំប្រូសក់សក៏មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក៏បានរត់ចេញពីទីនោះនិងបានឃើញសាកសពសិស្សនៅតាមផ្លូវប្រូម៉ាប់ក៏បានមកវាយក្បាលហើយនឹងនិយាយថាហេអាឈួតអីណាអាពីរអ្នកនោះប្រូសក់សក៏បាននិយាយទាំងភ័យថាបើលោកបងបានឃើញនៅសាកសពនៅនឹងមុខលោកបងប្រហែលគ្មានសិទ្ធិនិយាយបែបនេះទេក៏បានគប់ក្បាលសេះមកលើប្រូសក់សក៏បាននិយាយទាំងភ័យខ្លាចថាពួកគេនឹងត្រូវបានសំណប់ពីព្រោះខ្ញុំបានឃើញអូខេសាច់រឿងរបស់យើងដល់ទីបញ្ចប់អរគុណដល់អ្នកនាងសម្រាប់ការទស្សនាអ្នកនាងជួយ like subscribe ដើម្បីបានវីដេអូថ្មីបាយបាយ